សហរដ្ឋអាមេរិកនិងជប៉ុនរួមគ្នាធ្វើសម្យុទ្ធយោធាដើម្បីត្រៀមខ្លួនធ្វើសង្គ្រាមជាមួយនឹងចិនជុំវិញបញ្ហាកោះតៃវ៉ាន់សហរដ្ឋអាមេរិកនិងជប៉ុនបានធ្វើសម្យុទ្ធយោធារួមគ្នាមួយដើម្បីត្រៀមខ្លួនទុកមុនក្រែងលោមានសង្គ្រាមណាមួយដែលអាចកើតឡើងដោយសារប្រទេសចិនជុំវិញបញ្ហាកោះតៃវ៉ាន់កងកម្លាំងប្រដាប់អាវុធសម្ព័ន្ធមិត្តកំពុងធ្វើការវឹកហាត់សម្យុទ្ធជាសង្គ្រាមខ្លាំងខ្លាយនៅជុំ
លោកស៊ីជីនពីងសន្យាបង្រួបបង្រួមកោះតៃវ៉ាន់នៅក្នុងពិធីខួបមួយរយឆ្នាំនៃបកកុម្មុយនិស្តចិនបានបញ្ជូនយន្តហោះចម្បាំងបំបាំងកាយចំនួនថ្មីទៅកាន់មូលដ្ឋានតបអាកាសរបស់ខ្លួនដើម្បីបង្កហេតុនៃច្រកសមុទ្រតៃវ៉ាន់ប្រទេសចិនបានដាក់ពង្រាយយន្តហោះបំបាំងកាយជាម20ចំនួន4ក្នុងនោះមានដូចជាមូលដ្ឋានបណ្ដុំបណ្ដាកងទ័ពនៅម៉ុងហ្គោលីនិងហេបៃនិងមូលដ្ឋានកងអាកាសចរចិនយ៉ាងតិចចំនួន4ក្នុង
ព្រមទាំងបងប្អូនជនរួមជាតិនៅសងខាងច្រកសមុទ្រតៃវ៉ាន់ត្រូវតែរួមគ្នានឹងឈ្មោះទៅមុខដោយសាមគ្គីភាពបំភ្លេចចោលនឹងកំចាត់ចេញនៅផែនការចងបានឯករាជ្យរបស់កោះតៃវ៉ាន់ជាការឆ្លើយតបទៅនឹងការលើកឡើងរបស់លោកស៊ីក៏រំព្រឹក្សាកិច្ចការកោះតៃវ៉ាន់បាននិយាយថាខណៈពេលដែលបកគុំមនីសទទួលបានការអភិវឌ្ឍសេដ្ឋកិច្ចជាលក្ខណៈ ក៏វានៅតែជារបបផ្ដាច់ការដដែលដែលជន់លើសេរីភាពពលរដ្ឋហើយប្រជាជនទាំងអស់គួរតែចាប់យកលទ្ធិប្រជាធិបតេយ្យជំនួសវិញរបាយការណ៍របស់ក្រុមប្រឹក្សាកិច្ចការកោះតៃវ៉ាន់បានបន្ថែមទៀតថាកំហុសអ្នកក្នុងការធ្វើសេចក្តីសម្រេចចិត្តជាប្រវត្តិសាស្ត្រនិងសកម្មភាពដែលជាការបង្កអន្តរាយបានគម្រាមកំហែងធ្ងន់ធ្ងរដល់សន្តិសុខក្នុងតំបន់ជាមួយគ្នានេះក្រុមប្រឹក្សាកោះតៃវ៉ាន់ក៏បានបញ្ជាក់ច្បាស់ថាប្រជាជនតៃវ
ការការពារអធិបតេយ្យភាពរបស់ប្រជាជាតិនិងលទ្ធិប្រជាធិបតេយ្យសេរីភាពរបស់តៃវ៉ាន់ក៏ដូចជាដើម្បីថែរក្សាសន្តិភាពស្ថិរភាពនៅតាមបណ្ដោយច្រកសមុទ្រតៃវ៉ាន់នៅតែមិនអាចផ្លាស់ប្ដូរជាដាច់ខាតមួយវិញទៀតទីក្រុងប៉េកាំងគួរតែបោះបង់ចោលការបំផិតបំភ័យផ្នែកយោធារបស់ខ្លួនហើយមកចូលជជែកជាមួយក្រុងតៃប៉េដោយស្មារតីសាមគ្គីភាពគ្នាបើទោះបីជាតៃវ៉ាន់អះអាងចូលលើគោលការណ៍ប្រជាធិបតេយ្យក្តីក៏ទីក
ដែលបានជួយដល់ការបង្រួបបង្រួមគ្នាដោយសន្តិភាពទីក្រុងប៉េកាំងនិយាយថាគ្មាននរណាម្នាក់ត្រូវមកឈោមើលការបដិញ្ញាចិត្តរបស់ប្រជាជនចិននិងសមត្ថភាពខ្លាំងក្នុងការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីបានឡើយ កងទ័ពចុងក្រោយរបស់អាមេរិកនិងណាតូបានចាក់ចេញពីមូលដ្ឋានរបស់សំខាន់នៅអាហ្វហ្គានីស្ថានបើក្រោមជាមូលដ្ឋានទ័ពអាកាសដ៏ធំសំខាន់បំផុតនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលបម្រើដល់យោធាបរទេសដឹកនាំដោយអាមេរិកដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធតាលីបង់និងអាល់កៃដាអស់រយៈពេល 20 ឆ្នាំមកហើយប៉ុន្តែមូលដ្ឋានទ័ពអាកាសមួយនេះនឹងលែងមានវត្តមានយោធាបរទេសតទៅទៀតហើយ ពីព្រោះថាវាស្ថិតក្រោមកិច្ចព្រមព្រៀងបិទបញ្ចប់សង្គ្រាមរវាងអាមេរិកនិងក្រុមតាលីបង់នៅប្រទេសអាហ្វហ្គានីស្ថានកងទ័ពបរទេសទាំងអស់ត្រូវធ្វើមាតុភូមិនិវត្តន៍ពីប្រទេសនេះកងទ័ពដែលនៅសេសសល់ចុងក្រោយរបស់អាមេរិកនិងអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងហៅកាថាណាតូបានចាក់ចេញពីមូលដ្ឋានទ័ពអាកាសបក្រាមនេះហើយការចាក់ចេញពីមូលដ្ឋានទ័ពអាកាសបក្រាមនេះ ជាសញ្ញាបង្ហាញថាការដកកម្លាំងបរទេសទាំងស្រុងចេញពីអាហ្វហ្គានីស្ថានគឺជិតមកដល់មែនទែនហើយខណៈដំណើរការដកទ័ពបរទេសត្រូវបិទបញ្ចប់ជាស្ថានភាពនៅត្រឹមថ្ងៃទី11ខែកញ្ញាឆ្នាំ2020ខាងមុខនេះគួរជម្រាបជូនថាមូលដ្ឋានទ័ពអាកាសបក្រាមបានសាងសង់ឡើងដំបូងដោយសហភាពសូវៀតក្នុងកំឡុងពេលកាន់កាប់អាហ្វហ្គានីស្ថាននៅឆ្នាំ1950រួចពី80ដែលមានទីតាំងស្ថិតនៅប្រហែល 40 គីឡូម៉ែត្រភាគខាងជើងពីទីក្រុងកាបុលក្រោយមកក្នុងខែធ្នូឆ្នាំ2001អាមេរិកដឹកនាំកម្លាំងចម្រុះអន្តរជាតិបានលើកកងទ័ពមកឈរជើងក្នុងប្រទេសអាហ្វហ្គានីស្ថានដោយប្រើប្រាស់មូលដ្ឋានទ័ពមួយនេះដើម្បីកម្ចាត់ក្រុមសកម្មប្រយុទ្ធដែលវាយប្រហារវាយកំទេចអគារពាណិជ្ជកម្មក្នុងក្រុងញូវយ៉កកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2006បណ្ដាលឲ្យមនុស្សស្លាប់អស់ជិត3000នាក់ អាមេរិកបានកែខៃមូលដ្ឋានទ័ពនេះដោយពង្រីកឲ្យកាន់តែធំនិងទំនើបជាងមុនដោយអាចផ្ទុកកងទ័ពបានរហូតដល់ 10,000 នាក់មូលដ្ឋានទ័ពអាកាសបក្រាមមានផ្លូវរត់ថ្មីៗពី6.6 គីឡូម៉ែត្រដោយអាចអនុញ្ញាតឲ្យយន្តហោះដឹកទំនិញធំៗនិងយន្តហោះទម្លាក់គ្រាប់បែកចុះចតបានមូលដ្ឋានកងទ័ពអាកាសដែលមានអាយុការជាង 4-10 ម៉ឺន១នេះមានចំណតចំនួន115កន្លែងសម្រាប់យន្តហោះហោះហើរក្រៅពីនេះក៏មានកន្លែងព្យាបាលជំងឺនិងរបួសធ្ងន់ស្រាលជាមួយនឹងការពង្រីកក្រេពេចំនួន 50 កន្លែងវាកាត់ចំនួន3និងគ្លីនិកថ្មីទំនើបចំនួន1បារវេមូលដ្ឋានតបនេះមានអាគារផ្សេងៗមួយចំនួនទៀតរួមទាំងពន្ធនាគារសម្រាប់ឃុំឃាំងមនុស្សដែលបានចាប់ខ្លួនដោយកងទ័ពអាមេរិកបើក្រាមក៏ជាកន្លែងមួយដែលត្រូវបានកំណត់នៅក្នុងរបាយការណ៍ព្រឹទ្ធសភាសហរដ្ឋអាមេរិកស្ដីពីការសួរចម្លើយរបស់ CIA ទៅលើជនសង្ស័យអាល់កៃដារួមទាំងការប្រើប្រាស់ទរណកម្មដែលត្រូវបានអនុវត្តនៅក្នុងកន្លែងឃុំឃាំងផងដែរ